ជូនព័ត៌មានអាប់ដេតជាមួយនឹងឈុំភួរអរិយាដែរចឹងសម្រាប់របស់តារាសម្ដែងឈុំភួរអរិយាគឺបាទពិតជាស្រស់ស្អាតឈៀងតារាបាទ model Miss University បាទប្រទេសថៃទៅទៀតបាទចឹងយើងទៅមើលអាយុរបស់តារាសម្ដែងនិងតារាបង្ហាញម៉ូដទាំងពីរនាក់តើគាត់មានអាយុប៉ុន្មានហើយបាទជាមួយនឹងសម្រាប់ពិតជាស្រស់ស្អាតឈៀងតារា model ខ្លាំងទៅទៀតបាទឈុំភួរអរិយាបាទចឹងរីរាយទស្សនាបាទសម្រាប់បងប្អូនគ្នាបាទថៃកាលពីម្សិលមិញនេះ Miss Universe ថៃកញ្ញា Maraj Phorus បាទបានចូលរួមថតកម្មវិធីឲ្យកម្មវិធីបាទស៊ីសាដែលជាកម្មវិធីមួយដ៏ល្បីល្បាញរបស់ទ្រទូពណ៌លេខ3ថៃយ៉ាងសប្បាយរីករាយនៅក្នុងនោះផងដែរក៏មានកម្ពុជាតារាសម្ដែងស្រីឆំពូអារ្យាជាពិធីករនីដ៏ស្រស់ស្អាតនិងពូកែនិយាយខ្លាំងសម្រាប់កម្មវិធីមួយនោះបាទជួបជាមួយនឹង Miss Universeហើយកញ្ញាទៅតែវិលមកពីសហរដ្ឋអាមេរិកថ្មីៗតារាសម្ដែងស្រីឈំពូហាក់មានភាពរីករាយខ្លាំងនៅពេលដែលបានជួបសម្ដែងណាទីគេលេងជាមួយគ្នាបន្ទាប់មកអ្នកទាំងពីរក៏មានថតរូបអនុស្សាវរីយ៍ជាមួយគ្នាយ៉ាងស្និទ្ធស្នាលស្របពេលនេះពេលដែលតារាសម្ដែងស្រីឈំពូនិងកញ្ញាបាទម៉ារ៉ាឈោថតទន្ទឹមគ្នាបែបនេះធ្វើឲ្យអ្នកគ្រប់គ្រងចាប់អារម្មណ៍យ៉ាងខ្លាំងពីរូបសម្រស់របស់ពួកគេជាស្ដែងគឺ Miss Universe ថៃទើបតែមានអាយុ25ឆ្នាំចំណែកឯតារាស្ដែងស្រីឈំពូគឺមានអាយុរហូតដល់36ឆ្នាំទៅហើយប៉ុន្តែទាំងពីរអ្នកឈរជិតគ្នាបែបនេះគេឃើញថាឈំពូគឺវ័យក្មេងប្រុសហាក់ប្រហែលគ្នាបើមិនប្រាប់ប្រកាសមិនដឹងថាអ្នកទាំងពីរមានអាយុបាទឃ្លាតឆ្ងាយពីគ្នាច្រើនដល់ម្លឹងទេនេះបានហៅថាជាអ្នកម្ដាយសម័យថ្មីឈំពូពិតជាពូកែថែសម្រស់មែនច្រើនតែយុគទេបាននិយាយពីសម្រស់វិញគឺនៅស្អាតដដែលមិនចាញ់ក្មេងប៉ុន្មានទេបើចឹងយើងទៅមើលរូបភាពជាមួយនឹងបាទតារា model Miss Universe បាទគឺតារាថៃដែលគាត់បានអវិលមកប្រទេសកំណើតវិញគឺប្រទេសថៃគាត់បានទៅប្រកួតនៅសហរដ្ឋអាមេរិកដែលគាត់ពិតជាសម្រស់របស់គាត់គឺស្រស់ស្អាតមែនទែននៅពេលដែលគាត់ថតជាមួយនឹងឈំពូអារ្យាបាទបានជួបសម្ដែងស្នាជាមួយគ្នាក៏បានមានហ្វេនច្រើនគឺមិនថាសម្រស់អ្នកទាំងពីរពុតជាបាទប្រហាក់ប្រហែលនឹងគ្នាបើមិនគិតពីអាយុវិញបាទចឹងយើងទៅមើលអាយុគឺខុសឆ្ងាយគ្នាខ្លាំងមែនទែន136 127បាទចឹងនេះគឺជារូបភាពដែលបង្ហាញអំពីភាពបាទសម្ដែងស្នាជាមួយនឹងគ្នាបាទចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់អត់ចំណុចណាមួយបាទសូមមេត្តាកាន់តែពេញព្រោះផងដែរចូលរួម Like Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតឈំពូអរិយានិងតារា model ផ្សេងៗទៀតបាទសូមអរគុណសូមជម្រាបលា